បាទប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍ការត្រឡប់មកវិញយើងទៅមើល highlight បាទទាំងស្រុងបាទនៃការប្រកួតតែម្ដងបាទនេះគឺជាវីដេអូ highlight ទាំងស្រុងបាទនៃការប្រកួតរវាងអង្គរ Tiger ជាមួយនឹងកងយុទ្ធពលខេមរៈភូមិន្ទដែលយើងឃើញថាមាន8គ្រាប់បាទកើតឡើងនៅក្នុងការប្រកួតថ្ងៃនេះបាទមុនការប្រកួតចាប់ផ្ដើមយើងថាមានការគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាផងដែរបាទឯកសន្តានពណ៌បាទខៀវមួយឈុតនេះគឺក្រុមភ្ញៀវបាទគឺកងយុទ្ធពលខេមរមុនខណៈដែរបាទទឹកក្រូចមួយឈុតគឺអង្គរ Tiger ដែលជាក្រុមម្ចាស់ផ្ទះកែបាល់នៅវគ្គទី1យើងឃើញថាវគ្គទី1គឺមាន3គ្រាប់កើតឡើងឱកាសដំបូងពីការទាញតតរបស់ Valentine កន្លែងនេះបាទមិនចំគោលដៅកន្លែងនេះលីសូសៀតតស្ដាំក៏ជះបានបាទពីពេជ្រតារាកន្លែងនេះឱកាសគ្រាប់បាល់ដំបូងពីការតតបញ្ចូលទីរបស់តាកូតូយ៉ាស៊ូអូកាបាទបញ្ជូនពីចាន់វិបរិវិតឲ្យក៏តតស្ដាំបញ្ចប់ទីបានយ៉ាងល្អការបញ្ជូនទៅកន្លែងនេះការតតស្ដាំរបស់ Hot Chen Chen ក៏ជួយបានបាទពីពេជ្រតារាលើកជុំមកខាងក្នុងនេះមួយក្បាលក៏ជះបានបាទពីទីនរ៉ាសាបាទចេញទៅខាងក្រៅកន្លែងនេះការទាត់ឆ្វេងបាទបានយ៉ាងល្អពីតាការៈមុសុទនីរកបានក្របបាល់បាទទី2ឲ្យអង្គរ Tiger នាំមុខ2-0កន្លែងនេះក៏រកបានក្របបាល់តាមពីក្រោយដោយតូម៉ូគីតានីហ្គូឈិផងដែរពីការចេញមកមិនបានល្អរបស់ទីនរ៉ាសាឲ្យកតែតបញ្ចូលទីតាមពីក្រោយ1-2ចប់វគ្គទី1យើងឃើញថាលទ្ធផលគឺអង្គរ Tiger បាននាំមុខបាទ2-1បាទចូលមកដល់វគ្គទី2យើងឃើញថាឱកាសកន្លែងនេះហើយបាទបញ្ជូនចោះស្អាតណាស់ហើយក៏ទាត់ស្ដាំបញ្ចូលទីពីម៉ាកគូរីតារកបាំងគ្រាប់បាល់ទី3បាទឲ្យអង្គរ Tiger នាំមុខបាទ3-1ពីម៉ាកូរីតាកន្លែងនេះក៏មួយគ្រាប់ទៀតបាទពីម៉ាកូរីតាពីការបញ្ជូនចាស់មកពីតាក្រៈម៉ាស៊ូតានីបាទទាត់ស្ដាំបញ្ចូលទីគ្រាប់បាល់ទី4កន្លែងនេះការបញ្ជូនឲ្យមីកឡែនរកបានគ្រាប់បាល់ទី5បាទឲ្យអង្គរ Tiger បាទកន្លែងនេះបាទមីកឡែនទាត់ស្ដាំបញ្ចប់ទីបានយ៉ាងស្អាតតែម្ដងអារ៉េនដាហ្វកូដូទាត់ឆ្វេងកន្លែងនេះជួយបានបាទពីពេជ្រតារាផងដែរហើយបាទយើងឃើញថាឱកាសខ្លះនេះហើយអារ៉េនដាហ្វាខុនដូរកបាល់គ្រាប់បាល់ដំបូងរបស់ខ្លួនក៏ដូចជាគ្រាប់បាល់ទី6បាទឲ្យអង្គរ Tiger នៅមុខបាទគឺ6-1អារ៉េនដាហ្វាខុនដូកីឡាករសញ្ជាតិអាហ្សង់ទីនគ្រាប់បាល់ដំបូងរបស់គេបាទឲ្យបាទអង្គរ Tiger ការញាក់ផុតបាទអ្នកចាំទីបាទពេជ្រតារាហើយក៏បញ្ចប់ទីបានយ៉ាងល្អកន្លែងនេះការតតស្ដាំរបស់ម៉ាកូរីតារកបាន hat trick របស់ខ្លួននៅក្នុងការប្រកួតថ្ងៃនេះក៏ដូចជាគ្រាប់បាល់ទី7បាទឲ្យអង្គរ Tiger បាទយកឈ្នះបាទកងយុទ្ធពលខេមរៈភូមិន្ទ7-1ប្រិយមិត្តទស្សនិកជនជាទីមេត្រី